បាទសួស្តីបងប្អូនចឹងថ្ងៃនេះអឺខ្ញុំមានដំណឹងពិសេសសម្រាប់បងប្អូនអ្នកដែលយកថ្នាំថែមថ្នែទៅប្រើឃើញគាត់យកទិញទៅឃើញគុណភាពបងប្អូនណាដបតូចនេះទាំងដបតូចដបធំឥឡូវគាត់ chat មកប្រាប់ថាបានពីរឯងបងនេះពីរឯងឥឡូវតោះយើងស្ដាប់ទាំងអស់គ្នា អាគូទី1ហ្នឹងយើងដូរផ្លែឲ្យគេមកគូបងហើយមន់យើងស្វាតវាយគេមុនខូចគេឈ្នះទៅហើយគេវាយជើងជើងហ្នឹងវាត្រូវមន់ហ្នឹងឥឡូវមន់ហ្នឹងរួញហើយអាគូទី2វាយមកប្រើមន់គេដកចិត្តទៅ បងបាទអរគុណច្រើនបាទអញ្ចឹងអឺ អរគុណច្រើនបងប្អូនក៏បាន2ថ្ងៃហ្នឹងអញ្ចឹងបាទអញ្ចឹងបងប្អូនចង់ត្រូវការណាំល្អអីយកទៅប្រើជំនួយដើម្បីគូផ្សំគ្នាណាបាទអាចតាក់ទងមកបានបងប្អូនណាអរគុណច្រើនបាទជំរាបលា។